មេរៀនថ្ងៃនេះគឺយើងនឹងបដូរមករៀនអំពីឃ្លាមួយចំនួននៅជនជាតិកូរ៉េជាចិត្តស្ដាប់ពីយើងទៅកាន់គាត់ជម្រាបសួរសួស្ដីអ្នកនរគ្នាខ្ញុំបាទបុតខ្ញុំបាទគឺជាគ្រូបង្រៀនភាសាកូរ៉េនៅក្នុងអនឡាញហើយក៏ជានិស្សិតភាសាកូរ៉េដែលបានបញ្ចប់ថ្នាក់បញ្ញាបត្រនៅឯប្រទេសកូរ៉េផងដែរអ្នកសួងសិង្ហរបស់អញ្ញាសេអូជួយអនឡាញហាន់គូកោផានេត្រូស៊ីងលហានញ៉ាំនេះដែរ네그럼저희가자기의간단하게다시소개해드리겠습니다저는영어랑한국어가이드한국어교사그리고한국어프리랜서동역사일을하고있는버디라고합니다네반갑습니다인정내어네서맵메인트메인트크롱아이딩요미엔어클리무이좀누운나이존재그레이거쪼쩌쩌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 បាទអញ្ចឹងពាក្យទី1ឃ្លាទី1គឺយើងអានថាសាយ៉ាងនីមសិក្សាហាសយ៉ូសើយម្ដងទៀតសាយ៉ាងនីមសិក្សាហាសយ៉ូសើយអូខេអញ្ចឹងឃ្លាហ្នឹងយើងប្រើជាខ្មែរថាលោកថាកែតើលោកថាកែពីសាបានហើយឬនៅបាទដោយពាក្យថាសាយ៉ាងនីមគឺយើងប្រើថាលោកថាកែយើងអានថាសាយ៉ាងនីមហើយសិក្សាហាដាវាមកពីពាក្យដើមថាសិក្សាហាដាពីសាបាយបាទដល់ពេលដែលយើងបូកជាមួយនឹងតម្រងគួសមសម្រាប់គាត់គឺយើងនិយាយថាសិក្សាហាសយ៉ូសើយអូខេគឺបែបហ្នឹងអ្នកនរគ្នាដោយសារក្នុងភាសាកូរ៉េគឺកម្រិតនៃការបែងចែកកម្រិតគួសមហ្នឹងគឺមានច្រើនខ្លាំងមែនទែនជនជាតិកូរ៉េគឺជាជនជាតិមួយដែលទាមទារការគោរពខ្លាំងដែរអ្នកនរគ្នាអញ្ចឹងរាល់ពេលដែលយើងនិយាយទៅកាន់គាត់គឺយើងតម្រូវឲ្យមានការប្រើតម្រងគួសមរវាងបុគ្គលិកជាមួយនឹងតកែអញ្ចឹងណាអូខេអញ្ចឹងអ្នកនរគ្នារក្សាពាក្យទាំងអស់ហ្នឹង clear ហើយថា clear គួសមនឹងឲ្យបានខ្ជាប់ខ្ជួនទៅអ្នកនរគ្នានឹងទទួលបានការស្រឡាញ់ការយកចិត្តទុកដាក់ពីមេផងដែរបាទអញ្ចឹង clear ទី2យើងអានថា Nomu Murihaji Maseo Nomu Murihaji Maseo គឺយើងនិយាយបែបហ្នឹងណា Nomu Murihaji Maseo សូមកុំធ្វើការលើកម្លាំងពេកអីលោកតកែអញ្ចឹងទៅយើងនិយាយទៅកាន់តកែយើងឬក៏មនុស្សចាស់អាយុច្រើនជាងយើងនឹងគឺយើងអាចនិយាយបានទៅកាន់គាត់អ្នកនរគ្នាបានតាឃ្លាប្រប៉ុណ្្នឹងយកទៅនិយាយជូនគាត់គាត់ស្ដាប់ចូលទៅជាភ្លាមគឺគាត់សប្បាយចិត្តហ្មងហើយគាត់ភ្ញាក់ផ្អើលនឹងភាសាកូរ៉េរបស់អ្នកនរគ្នាក៏ដូចជាការប្រើប្រាស់ទម្រង់គួសមដែលផ្លូវការសម្រាប់ពួកគាត់ហ្មងអញ្ចឹងគាត់នឹងសាទរចំពោះភាសាកូរ៉េរបស់អ្នកនរគ្នាហើយខ្ញុំឃើញអង្គថាប្រសិនបើអ្នកនរគ្នាបានបញ្ចេញសម្លេងបានតែប៉ុណ្្នឹងហើយអ្នកនរគ្នាអាចប្រើប្រាស់ទម្រង់គួសមបានប៉ុណ្្នឹងក៏ជនជាតិកូរ៉េឬគាត់នឹងភ្ញាក់ផ្អើលខ្លាំងហើយគាត់នឹងចាប់ផ្ដើមសួរសំណួរទី1ទៅកាន់អ្នកនរគ្នាតើអ្នកនរគ្នាមកពីប្រទេសណាហេតុអីបានភាសាកូរ៉េរបស់អ្នកនរគ្នាល្អម្ល៉េះអ្នកនរគ្នារៀនភាសាកូរ៉េមកប្រហែលឆ្នាំហើយអញ្ចឹងណាអូខេអញ្ចឹងព្យាយាមទាំងអស់គ្នាអញ្ចឹងឃ្លាទី3យើងអានថាឆាលជូមូសសើយឆាលជូមូសសើយអូខេអញ្ចឹងយើងប្រែថាជាខ្មែរមួយមួយគឺឆាលប្រែថាល្អជូមូស៊ីដាវាមកពីកិរិយាសម្ដាមជូមូស៊ីដាប្រែថាសម្រានបាទសម្រានមិនមែនដេកទេពាក្យដេកមានពាក្យផ្សេងហើយជាមួយនឹងការប្រែក្នុងកម្រិតគួសមគឺយើងប្រែជូមូស៊ីដាអញ្ចឹងយើងប្រែជាខ្មែរថាអញ្ចឹងសម្រានបានស្រួលទេលោកតាលោកយាយលោកតកែឬក៏អ្នកណាដែលមានឋានៈខ្ពស់ជាងយើងអាយុច្រើនជាងយើងអាចប្រើបានណាអញ្ចឹងឃ្លាបន្ទាប់ទៀតយើងអានថា Nomu Kokchong Haji Maseo Nomu Kokchong Haji Maseo Nomu Kokchong Haji Maseo អញ្ចឹងយើងប្រែជាខ្មែរថា Nomu យើងប្រែថាពេកឬក៏ណាស់ហើយ Kokchong Hata មកពីកិរិយាសម្ដាម Kokchong Hata ប្រែថាព្រួយបារម្ភបាទហើយតម្រងរបស់យើងវេយ្យាករណ៍គឺតម្រងកិរិយាសព្ទឬក៏គុណនាមបូកជាមួយតម្រងជី Maseo អញ្ចឹងយើងបូកចូលគ្នាទៅជា Nomu Kokchong Haji Maseo អញ្ចឹងយើងប្រែថាសូមកុំព្រួយបារម្ភពេកអីវាមិនអីទេអញ្ចឹងអត្ថន័យគឺបែបហ្នឹងណាអូខេឃ្លាបន្ទាប់ទៀតគឺ Ichi Maseo Ichiជីម៉ាសេអូអូខេអ៊ីតជីម៉ាសេអូអញ្ចឹងយើងសម្រាយពាក្យមួយបន្តទៀតគឺអ៊ីតតាវាមកពីកិរិយាសព្ទឡើងអ៊ីតតាយើងប្រែថាផ្លិចបាទហើយបូកជាមួយនឹងតម្រងកិរិយាសព្ទអសំទុះតម្រងវេយ្យាករណ៍ជីម៉ាសេអូតដែលគឺប្រែថាសូមកុំបាទអញ្ចឹងសូមកុំផ្លិចណាអូខេអញ្ចឹងឃ្លាបន្តទៀតយើងអានថាអូឌីកាភុលភឿនហាសេអូអូឌីកាភុលភឿនហាសេអូអញ្ចឹងអូឌីប្រែថាកន្លែងណាទីណាអញ្ចឹងទៅភុលភ្យនហាដាយើងអានថាភុលភ្យនហាដាដល់ពេលទៅជាទម្រង់សេយោគឺយើងអានថាភុលភ្យនហាសេអូអញ្ចឹងយើងប្រែថាមិនស្រួលខ្លួនមិនមានផាសុកភាព
Hello, 안녕하세요.